ក្នុងករណីចេះក្នុងករណីថាចោលមកប្លន់អ៊ំហើយវាមលោមទៀតតើមួយណាអ៊ំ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 គាត់ថាវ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 ារភ័យ វាតំណងជា វាតំណងជា មួយណាតំណងជាង អ៊ីតាមានប្រាប់លោកនោះលោកចាំលើចាំប្រាប់វាអញ្ចឹងណា អាហ្នឹង លោក វា ឲ្យមនុស្សចាស់យើង យើងវាមិនដឹងទេតែបើ ដឹង សិន ទេ ជាហេតុការណ៍ហ្នឹងវាព្រមជាមួយគ្នាក៏យើងវា តាមហ្នឹងទៅ អាចដែរអ៊ំអាចថាបើគេស្អាតស្អាតអីចោលប្លន់នេះអាចតំណងមលោហើយតែមួយចាស់ចាស់រត់ប្លន់នេះវាវាយពងប់ចោលទៅផង រំអ៊ំខ្មាចាស់ អរគុណណាអ៊ំអ៊ំទាំងពីរណា ចា ដែលបានផ្ដល់ជាបទពិសោធន៍ឬក៏បើជាប្រសាសន៍ដល់ក្បោះក្បាយសម្រាប់ អរគុណ អូន ក្មួយ ដល់ទំនុកចិត្តដល់ពួកខ្ញុំ ដល់ទំនុកដល់អូនដល់ក្មួយ ហូបកូនហូបមួយម្នាក់កូនហ៎ អត់ទេទេ យកកម្លាំងណា ជួយដោះសាច់កនតិចមក សកលអ៊ំ បាទដោះមក គេ អូនទិញឲ្យ ដោះ គេពីឪវា ហ្នឹងហើយហ្នឹងហើយដោះខ្ញុំមក និយាយលេងនិយាយមែនអូន ណ ប្លន់ចោល ចោលណាមុខអាតអាតទាំង អេដោះឲ្យមកលឿនណា ឡើងគាត់ ផឹងហើយផឹងហើយមើលសាច់ស្រែកមកស្រែកមកស្រែកមកស្រែកស្រែកគេថងគេថងខ្ញុំហើយអ៊ំអ៊ំអ៊ំសាច់អ៊ំសាច់សាច់លឺដល់ពុកដល់ដល់អាដល់មកចឹងណែឈ្ងៀមណែឈ្ងៀមណា នេះធ្ងន់ធ្ងន់មក ពេលនេះអ៊ំស្រីទាំងពីរនាក់បានទទួលរសជាតិនៃការប្លន់ស្រស់ស្រស់ហើយណាហ្នឹងហើយហ្នឹងហើយ ខ្ញុំបានឈ្នះរង្វាន់ម៉ូតូពីក្រុមហ៊ុនខោទឹកនោមម៉ាកខូរីខូរី ខ្ញុំឈ្នះឡានអគ្គិសនីពីខោទឹកនោមខូរីខូរី ខ្ញុំបានឈ្នះទឹកនោមជំនឿពីខាងខូរីខូរីខូរី ខ្ញុំឈ្នះរង្វាន់ពីខោទឹកនោមខូរីខូរី40000រៀល ខូរីខូរី baby សប្បាយអ្នកម្ដាយឈ្នះរង្វាន់ធំយេថាអ៊ំអ៊ំថាអ៊ំថាងាយងាយស្រួលស្រួលមើល ងាយស្រួលស្រួល ជៀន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  អូនយកតែអីប៉ុនពុំមាន ផងហើយ ឲ្យទៅឲ្យជៀន ហើយខ្ញុំមិនយកអាបកាច់អារឿកែរឿកែរឿកាច់ថប់បាញ់ឡើយអ៊ំថាយកថាយកអ៊ំថាយកងាយងាយស្រួលស្រួលអរគុណហើយអ៊ំអរគុណច្រើនអេមកឆោលឆោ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 ចូលមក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  ចូលទៅអីក្មួយ ខ្ញុំថតឲ្យឲ្យរំរំសបាយចិត្តណាស់ណាសបាយចិត្តណាស់ដល់ខ្ញុំដេញផ្ទាំងមិនបានចោលប្លន់ញ៉េណាគេ ទៀតហ៎ រឿងអត់ជើងអត់អត់មកជើងអត់ហងហើយជើងហើយឈប់ឈប់ឈប់ថតថតថតអានអាយសិនជ្រៀងជើងទាំងពីរនាក់មក ឆ្ងាញ់លើយើងមិន ហូមួយមកថាហូមួយមក បាយចិត្ត ឲ្យខ្ញុំដេកទាំងមិនបានមួយប្លន់ទំហូមួយមក អូនណាជៀនកូនទិញឲ្យ ពុយពុយស្ងៀមស្ងៀមណាអើ បីរំវាធម្មតា ហប់ណាហប់ណា នេះបាច់បាច់យើងអូន នេះគេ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  មុនទៅអូនអនឈរសិនអ៊ំជូនពោជូនពោជូនជ័យក្មួយអ៊ំជូនពោក្មួយ12ដែលបានមកប្លន់អ៊ំនៅថ្ងៃនេះឲ្យស្គាល់រសជាតិ អត់អត់ ឲ្យ អស់ចិត្តទេ ស្គាល់រសជាតិចៅប្លន់លើដំបងសូមឲ្យក្មួយមានអាយុវែង ទៅ ឆាប់ មក កូនចាំវាចោចោម៉ែអូយយ៉ាងឯងណាអើយហេងៃគេយកតែស្គាល់អញសងសាច់ដៃទៀតវាអត់យល់ ជាតាយាយនៅយូរបានទេក៏លូតទាន់ហេតុការណ៍វាទៅប្តឹងប៉ូលីសប្តឹងប៉ូលីសតោះលឿនមកអ៊ំវិញលើលឿន កុំទុំសមបបវាស៊ីទាំងសមយើងទៀត